ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានកិច្ចសម្ភាសន៍មួយជាមួយនឹងលោកហុកសិទ្ធិនាយកអង្គការស៊ីប៉ាស្ដីអំពីការបោះពុំផ្សាយសិភៅរបស់អង្គការស៊ីប៉ាសម្រាប់បណ្ដុះការអានដល់កុមារនិងមនុស្សពេញវ័យនៅក្នុងប្រទេសកម្ពុជាសូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍ទាំងស្រុងដូចតទៅជំរាបសួរលោកបាទបាទលោកហុកសិទ្ធិតើលោកអាចជម្រាបបានទេថាអង្គការស៊ីប៉ារបស់លោកបានបោះពុំនៅសិភៅជាច្រើនជាភាសាខ្មែរហើយតើលោកអាចដឹងបានថាមកទល់ពេលនេះអង្គការស៊ីប៉ាបានដំណើរការបោះពុំសិភៅនឹងតាំងពីពេលណាមកបាទបាទកាលពិតទៅកម្មវិធីបោះពុំរបស់យើងនឹងគឺចាប់ដើមកើតនៅឆ្នាំ2000ហើយយើងបង្កើតឡើងក្នុងគោលបំណងដើម្បីបំរើឲ្យមានសិភៅនៅក្នុងប្រទេសកម្ពុជាជាភាសាខ្មែរជាពិសេសសម្រាប់កុមារនិងយុវជនដោយសារតែយើងជាអង្គការដែលមានជំនាញធ្វើបណ្ណាល័យធ្វើដំណើរឡាយដោយសហការជាមួយក្រសួងអប់រំយុវជននិងកីឡាហើយសប្តាហ៍នេះយើងសហការជាមួយក្រសួងផ្សេងផ្សេងទៀតអញ្ចឹងកាលពី16ឆ្នាំមុននៅឆ្នាំ2000នោះយើងពិបាករកសិភៅមែនទែនដើម្បីដាក់ទៅក្នុងបណ្ណាល័យអញ្ចឹងហើយបានជាយើងសម្រាប់បង្កើតសិភៅកម្មវិធីបោះពុំសិភៅនេះឡើងដើម្បីបោះពុំធ្វើយ៉ាងណាឲ្យមានសិភៅជាភាសាខ្មែរដើម្បីដាក់នៅក្នុងបណ្ណាល័យដែលយើងមានហើយដើម្បីចែកចាយដល់ទៅអ្នកដែលធ្វើការផ្នែកសិភៅដែរឬក៏អ្នកដែលចង់អាននោះទេទៀតបានតើក្នុងរយៈពេល16ឆ្នាំមកនេះអង្គការស៊ីប៉ាបានបោះពុំផ្សាយនៅប្រភេទសិភៅអ្វីខ្លះហើយក្នុងបរិមាណប៉ុណ្ណាដែរហើយមកទល់ពេលនេះចំទៅយើងមានប្រភេទច្រើនប៉ុន្តែក្រុមគោលដៅសំខាន់របស់យើងគឺកុមារនិងយុវវ័យយើងចាប់ផ្ដើមពីកុមារពីអាយុ0ឆ្នាំរហូតដល់យុវជនដែលមានអាយុ20ឆ្នាំឧទាហរណ៍អញ្ចឹងហើយនៅក្នុងចំណោមក្រុមអាយុទាំងអស់ហ្នឹងយើងមានជាប្រភេទក្រុមសភៅផ្សេងៗគ្រប់គ្នាបាទឧទាហរណ៍ថាយើងមានសភៅមួយដែលជាពីលក្ខណៈដូចកខសម្រាប់កុមារទូចបំផុតអ្នកគាត់ចាប់ផ្ដើមអានដំបូងពី3ឆ្នាំអញ្ចឹងដែលម្ដាយឪពុកគេអ្នកជួយរហូតដល់សភៅដែលមានអត្ថបទច្រើនដូចជាសភៅនេះអញ្ចឹងសម្រាប់ពី12 13ឆ្នាំឡើងទៅដើម្បីគាត់អាចអានដោយស្វ័យយ័តដោយខ្លួនឯងអញ្ចឹងជាសរុបមកយើងមានជាក្រុមសភៅបែបនេះប្រហែលមើលទាំងអស់គឺយើងមាន16ក្រុមសភៅបាទហើយដែលយើងមកដល់សប្តាហ៍នេះយើងបោះសរុបទៅគឺស្មើនឹង1,700,000ចំណងជាក្បាលហើយដែលគិតទាំងជាចំណងជើងជា150ចំណងជើងបាទប៉ុន្តែយើងអាចដឹងបានថាជាមួយនឹងសិភៅជាង1,000,000ក្បាលជាងនេះតើបានផ្ដោតសំខាន់ទៅលើប្រភេទសិភៅអ្វីដែរដែលច្រើនជាងគេក្នុងការបោះពុំហើយមានការទទួលស្គាល់ច្រើនមានការនិយមអានច្រើនពីគេហៅថាប្រជាពលរដ្ឋកម្ពុជាហើយនៅតាមបណ្ណាល័យផ្សេងៗនឹងក៏ដូចជានៅលើទីផ្សារនៅក្នុងទីប្រភេទសិភៅដែលស៊ីប៉ាបោះភាគច្រើននៅក្នុងចំណោម1,700,000ជាងនេះគឺយើងមានប្រភេទច្រើនដែលគេហៅថាសិភៅប្រភេទឯកសារបើយើងព្យាយាមចែកសិភៅក្រុមសិភៅដែលយើងបោះជា2ផ្នែកសំខាន់ខ្លាំងគឺយើងមានមកប្រែគេហៅជាប្រភេទអសូសិលបាទដែលជារឿងនិយាយចំទៅសភៅដែលមានលក្ខណៈជារឿងដែលដាក់ថាជាបណ្ឌិតមកផ្នែកទៀតជាឯកសារបានន័យថាជាពាក់ព័ន្ធទៅនឹងអ្វីដែលជាពិតបានន័យថាជាដូចជាពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រពាក់ព័ន្ធទៅចំណេះដឹងវិទ្យាសាស្ត្រឯផ្សេងនឹងឯងតើយើងអាចដឹងបានថាសភៅទាំងអស់នេះជាការចងក្រងដោយផ្ទាល់របស់ស៊ីប៉ាឬក៏យើងមានការដកស្រង់ពីខាងណាមកដែរនៅក្នុងការផលិតសភៅរបស់យើងមានពីរផ្នែកមួយផ្នែកនោះគឺជាអ្វីដែលយើងបង្កើតនៅក្នុងប្រទេសយើងផ្ទាល់បានន័យថាជាប្រភេទសភៅដែលយើងគិតថាត
ឬបកកើតដោយខ្លួនយើងដូចជាបញ្ហាមួយចំនួនពាក់ព័ន្ធទៅនឹងកសិកម្មឧទាហរណ៍ចា៎អានេះគឺយើងបកកើតដោយអ្នកនិពន្ធយើងនៅក្នុងស្រុកយើងសភើពាក់ព័ន្ធទៅនឹងបរិស្ថានធម្មជាតិនៅក្នុងប្រទេសកម្ពុជាយើងពីជីវៈចម្រុះនៅក្នុងជាតិសម្បត្តិធម្មជាតិយើងត្រូវបកកើតនៅនឹងប៉ុន្តែមានប្រធានបទមួយចំនួនវាមានលក្ខណៈសកលអញ្ចឹងយើងទីមួយយើងអត់មានជំនាញអត់មានអ្នកនិពន្ធដែលជំនាញទៅធ្វើពីរឿងវិទ្យាសាស្ត្រពីអវកាសឧទាហរណ៍អញ្ចឹងយើងអត់មានទេអញ្ចឹងគេមានស្រាប់ហើយគេធ្វើពិភពលោកគេធ្វើហើយយើងអាហ្នឹងគេត្រូវបកប្រែពីគេមកអញ្ចឹងយើងអាចមានការបកប្រែសភើពីបបធប់ផ្សេងៗមួយចំនួនដូចជាពីបារាំងពីអង់គ្លេសពីជប៉ុនពីឯជាដើមដើម្បីឲ្យយុវវ័យយើងគាត់បើកចំហទៅលើពិភពខាងក្រៅដែរបាទជាមួយនឹងឆ្លងកាត់បទពិសោធន៍រយៈពេល16ឆ្នាំមកនេះតើលោកមានការកត់សម្គាល់យ៉ាងមិនដែរថាការជាមួយនឹងសភៅពីរប្រភេទដែលយើងទីមួយយើងបានចងក្រងក្នុងស្រុកទីពីរយើងបានបកប្រែពីប្រទេសផ្សេងៗតើសភៅទាំងអស់ហ្នឹងមានការចំណាប់អារម្មណ៍ច្រើនជាប្រភេទយ៉ាងមិនដែរបកកើតនៅក្នុងស្រុករបស់យើងពាក់ព័ន្ធវប្បធម៌យើងផ្ទាល់គឺមានការចាប់អារម្មណ៍ច្រើនជាងបាទឧទាហរណ៍យើងធ្វើសភៅអំពីអង្គរវត្តរបស់យើងណាបានសិបាយើងធ្វើបានពីភាកកន្លងមកហ្នឹងគឺហើយទៅទៅហ្នឹងយើងមានសភើមួយទៀតដែលយើងបកប្រែពីបរទេសនិយាយអំពីពីរ៉ាមីតនៅប្រទេសអេហ្ស៊ីបដែលជាអរិយធម៌របស់គេបាទអញ្ចឹងយើងប្រៀបធៀបពីហ្នឹងទៅយើងឃើញថាយើងអង្គរវត្តនេះគេចាប់អារម្មណ៍ច្រើនជាងគេព្រោះយើងលក់ទីផ្សារដាច់ច្រើនជាងដែលមកពីអេហ្ស៊ីបជាមួយនឹងការផលិតនិងចងក្រងសភើទាំងអស់នេះតើលោកអាចបញ្ជាក់បានទេថាសភើទាំងអស់ហ្នឹងយើងបោះពុំនៅក្នុងប្រទេសកម្ពុជាតែម្ដងឬយ៉ាងម៉េចសភើទាំងអស់ដែលស៊ីប៉ាធ្វើយើងបោះនៅក្នុងប្រទេសកម្ពុជាទាំងអស់អញ្ចឹងហ្នឹងហើយយើងបោះនៅក្នុងរោងពុំមួយចំនួនដែលមាននៅក្នុងពេញហ្នឹងដែលយើងចោះចាជាមួយពួកគាត់ដើម្បីបោះនៅហ្នឹងយើងអត់មានបោះនៅបរទេសទេបាទហើយតើអាចដឹងបានជាមួយនឹងដំណើរការបោះពុំសភើបច្ចុប្បន្នហើយជាមួយនឹងដំណើរការរបស់អង្គការលោកដែលជាអ្នកអង្គការមួយធ្វើកិច្ចការច្រើននៅក្នុងសង្គមថាយើងបានថវិកាពីណាខ្លះថាអាចថាពីម្ចាស់ជំនួយឬក៏បានពីការលក់ដូរសភើទាំងអស់ហ្នឹងសម្រាប់គុតគង់ទៅលើការបោះពុំទាំងអស់ពីការយើងពីព្រោះកម្មវិធីយើងមានសំខាន់2កម្មវិធីបណ្ណាល័យហើយនិងកម្មវិធីបោះពុំកម្មវិធីទាំងពីរនេះសុទ្ធតែប្រព្រឹត្តទៅបានដោយសារមានជំនួយពីក្នុងពីខាងសប្បុរសជនក៏ដូចជាអ្នកផ្ដល់ជំនួយផ្សេងៗជំនួយផ្នែកធំនោះបានមកពីអឺរ៉ុបមកពីទីមកជំនួយអឺរ៉ុបពីសហគមន៍អឺរ៉ុបមកផ្នែកមកពីប្រទេសបារាំងហើយផ្នែកទៀតមកពីសប្បុរសជនផ្សេងៗសប្តាហ៍ថ្ងៃនេះមានក្រុមហ៊ុនមួយចំនួននៅក្នុងប្រទេសកម្ពុជាក៏ចាប់ផ្ដើមជួយមកដល់ដំណើរការរបស់អង្គការស៊ីប៉ាដែរទន្ទឹមនឹងមកផ្នែកនៃសភើនេះយើងព្យាយាមលុបជូនទៅសាធារណជនទូទៅក៏ដូចជាអង្គការផ្សេងទៀតដែលគាត់ត្រូវការដើម្បីទី1ដើម្បីឲ្យអ្នកដែលមិនស្ថិតនៅក្នុងក្រុមគោលដៅរបស់អង្គការស៊ីប៉ាគាត់ទទួលបានសភើនឹងនៅពេលគាត់ចង់បានបាទអញ្ចឹងយើងអាចលុបជូនទៅអង្គការមួយចំនួនអាចនៅទីផ្សារក៏មានដែរដើម្បីអាចបានថវិកាមួយចំនួនមកផ្គត់ផ្គង់សភើនៅពេលយើងបោះបន្ថែមតទៅទៀតតើរយៈពេលកន្លងមកនេះតើយើងធ្លាប់ជួបបញ្ហាវិបត្តិថវិកានឹងការដំណើរការនឹងដែរទៀតយើងជួបជាញឹកញាប់ដោយសារតែលក្ខណៈរបស់យើងនៅជាអង្គការបែបនេះបានន័យថានៅពេលខ្លះយើងឃើញប្រធានបទមួយដែលល្អមានប្រយោជន៍ខ្លាំងសម្រាប់ប្រទេសកម្ពុជាសម្រាប់វិស័យអប់រំរបស់យើងប៉ុន្តែយើងរកថវិកាអត់ទាន់បានហើយយើងអត់ទាន់បោះពុំបើយើងបោះពុំយើងនឹងខាតយើងអត់មានលុយសម្រាប់ខាតហ្នឹងអញ្ចឹងយើងថាយើងត្រូវហៅ sponsor ណាអ្នកផ្ដល់ជំនួយសំខាន់ណាមួយជួយសិនបាទយើងចាប់ដើមហ៊ានបោះពុំអញ្ចឹង
ជួបពេលខ្លះធ្វើឲ្យអាប្រធានបទដែលបន្ទាន់ដែលយើងគិតថាអាចនឹងចេញពេលទៅល្អបច្ចុប្បន្នវាយឺតយឺតទៅចេញទៅវាអត់សូវមានអត់សូវមានដូចថាការចាប់អរងខ្លាំងមកថាវាមានព្រឹត្តិការណ៍ណាមួយរបស់សង្គមរបស់តំបន់អីចឹងណាហ្នឹងហើយអញ្ជាជាកតាលំបាកមួយដែរសូមថ្លែងអំណរគុណលោកច្រើនដែលបានជួយបកស្រាយជំវិញនឹងដំណើរការបោះពុំសិភើរបស់ស៊ីប៉ាជាង16ឆ្នាំមកនេះហើយជាចុងក្រោយតើលោកមានអ្វីដែលត្រូវបន្ថែមជំវិញនឹងដំណើរការបោះពុំសិភើក៏ដូចជាចក្ខុវិស័យរបស់ស៊ីប៉ាក្នុងពេលអនាគតចុងក្រោយនេះគឺសូមឲ្យប្រជាជនកម្ពុជាយើងនឹងគាត់ចាប់អារម្មណ៍ទៅលើការអានពីព្រោះខ្ញុំនិយាយនេះមិនក្នុងនាមជាអ្នកផ្សាយពាណិជ្ជកម្មថាទៅឲ្យគេចាប់អរងការមិនលុសភៅដាច់មិនអញ្ចឹងនេះព្រោះសភៅជាឧបករណ៍មួយមិនមែនដូចតំណែងទូទៅទេបាទយើងត្រូវចាប់អរំឲ្យចូលចិត្តអានពីព្រោះការអានជាមធ្យោបាយកលឹះដើម្បីឲ្យយើងអភិវឌ្ឍខ្លួនយើងបាទយើងរៀនដោយខ្លួនឯងបានយើងអភិវឌ្ឍខ្លួនឯងបានទៅមុខពីព្រោះសាលាមិនអាចផ្ដល់ឲ្យយើងបានអ្វីៗគ្រប់យ៉ាងទេគឺអាស្រ័យទៅលើសភៅនឹងឯងបាទអញ្ចឹងពួកកលមកយើងតែងតែចាត់ទុកថាអានសភៅជារឿងរបស់ជនបរទេសបាទអញ្ចឹងសូមឲ្យគិតជាថ្មីឡើងវិញថាអានសភៅក៏ពិតជារឿងរបស់យើងទាំងអស់គ្នារបស់មនុស្សយើងហើយយើងអានដើម្បីអភិវឌ្ឍខ្លួនទាំងបងប្អូនសិស្សានុសិស្សទាំងមាតាបិតាសូមឲ្យចាប់អារម្មណ៍នេះបាទសូមអរគុណលោកច្រើនបាទអរគុណបាទទូតជនជាទីគោរពនិងជាទីមេត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គទី2នេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី3ដែលជាវគ្គបញ្ចប់